ពេកធំអស់មកធំពេតោដល់ពេញបឹបមកនេះមានតែអញ្ចឹងនេះមែនយកទៅមកដាក់ណានេះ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 គេនេះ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  ផឹកដល់មកខ្ញុំពេញខ្ញុំ ផុ ពេញ កផុកផុកដូចឃើញវីដេអូខាងដើមហើយគឺនាំក្រុមការងារមានទាំងកាមេរ៉ាមិនមានទាំងអ្នករើសក្រុមឥឡូវនេះមានធុងពេត្រូមានអីជិះម៉ូតូមកដល់ដីបឹងដែរខ្ញុំធ្លាប់នាំបងប្អូនទៅទស្សនាដីហ្នឹងម្ដងពីរដងហើយពីមុននៅទឹកនៅទឹកហើយក៏មកសារក្រោយវានៅមានគោកមានផុងអញ្ចឹងតែដីគេនៅជិតៗហ្នឹងគេអត់ធ្វើស្រូវដែរអញ្ចឹងដីប្រផេះហែងអញ្ចឹងឯងជាក់ស្ដែងប៉ុន្តែមានក្រុមក្រុមក្រាំងបងប្អូន ដែលយើងតែងតែហៅលេងថា oyster ទឹកបឹង oyster ទឹកសាបណូឥឡូវនេះមករើសហើយនេះសកម្មភាពផ្ទាល់នេះក្រុមហ្នឹងវានៅតាមបឹងតាមដីផឹកអញ្ចឹងតែដល់ពេលទឹកហ្នឹងវាស្រកអស់ទៅវាដីហ្នឹងវាទៅជាប្រេះកាហែងបងប្អូនប្រេះកាហែងហើយក្រុមហ្នឹងនៅតាមប្រេះកាហែងអញ្ចឹងហើយនេះដូចជាជាក់ស្ដែងនេះខ្ញុំនាំបងប្អូនមកមើលការប្រេះកាហែងហើយវាវាក្រាំងណាក្រុមនេះក្រុមក្រាំងហើយសាច់វាឆ្ងាញ់ណាស់សាច់វា អត់ដូចឃុំយើងនៅក្នុងទឹកតែអាតឃុំនេះគឺសាច់វាហាប់ហាប់ល្អហ្នឹងវានៅតាមប្រែហែងអញ្ចឹងហើយមកអាមួយនេះអាកាទឿនេះវាឆ្ងល់ឆ្ងល់ដល់ហើយមកតាមហើយមិនតិចទៀតលៀនដាតក្លិនណាវាយើងដើររើទៅក្រុមសម្បូរទៅបងប្អូនតែគាត់ថាយើងដើរមើលមិនសពទេព្រោះថាដីគេຕົកចោលនេះវាច្រើនហាត់ដែរដីចូល4 5ហាត់ដែរគ្រាន់តែគេຕົកចោលអញ្ចឹងយើងដើរអត់សពទេ រើប្រហែលជាខ្ទង់1ម៉ោងកម្រងហ្នឹងទៅថាយកម្នាក់មួយធុងប៉ុន្តែយើងទៅរៀងល្ងាចហើយម៉ោង4ហើយអញ្ចឹងទៅក៏បានម្នាក់កន្លះធុងចាក់ចូលគ្នាទៅបានមួយធុងពេញហើយនេះខ្វេះដីកាហែងផងអីផងវានៅតាមកលៀនហ្នឹងយើងក៏បានយកជាងយើងកេះខ្លះអីខ្លះទៅហើយនេះប្រូទឿនេះដើរតាមផុងប្រហែលកាហែងជាប់ទៀតឥឡូវហើយថ្ងៃមុនជាប់ផុកអាថ្នោតនេះដើរតាមក្រោយនេះហើយនេះ បន្លាយនៅក្បាលដីហ្នឹងមើលសុទ្ធតែមាត់ត្រីហើយនេះមានបងប្អូននេះយកមកនិយាយមកដាក់ហ្នឹងបន្លាយនេះអត់ចេះដាច់ទេអ្នកមករកត្រីរាល់ថ្ងៃអ្នកខ្លះក៏ដងកពឹសអ្នកខ្លះក៏ដងត្រីយ៉ាវ៉ាអ្នកខ្លះក៏ចាប់មិនចេះអស់ខ្ញុំឆ្ងល់នេះជាប់មកឡើងអុយណែតដល់កូនពីអ្នកកូនកូននេះគេដើររើសដែរនេះបានក្នុងក្រែរបស់គេដែរគេសប្បាយចិត្តទេ វីដេអូនេះធ្វើយូរដែរបងប្អូនតែអត់បានកាត់អត់បានផងប្រហែលថ្ងៃហើយហើយតាំងពីខ្ញុំមកវារើសនឹងវិញមកមានគេទៅរើសតាមក្រោយខ្ញុំច្រើនបែកគេថាតតគ្នាទៅគេនាំគ្នាធ្វើច្រើនណាព្រោះថាក្រុមនឹងសបោហើយមិនមែនមានតែមួយកន្លែងហ្នឹងនៅខាងនោះផ្លូវក៏មានដែរបងប្អូននៅខាងនោះដីគេអត់ធ្វើស្រូវគេចោលច្រើនណាអញ្ចឹងគឺសម្បូរក្រុមច្រើនណានេះដីយ៉ាងសើមនៅដីស្ងួតក៏មានដែរតែវានៅក្នុងដីអញ្ចឹងគឺវាអត់ងាប់ទេក្រុមហ្នឹងនេះមើលធំហើយសាច់ណែនណែនល្អណាស់អត់ដូចក្រុមយើងរៀវពីក្នុងទឹកជ្រៅមកណាក្រុមយើងរៀវទឹកជ្រៅមកមានដីមានមានទឹកអីវារួញនេះអត់ទេសាច់វាហាប់ល្អហើយឆ្ងាញ់ទៀតវាអត់មានធំក្លិនអីប្រភេទក្រុមនេះមួយមួយគេថាហើយបានច្រើនមកឆាថ្ងៃហ្នឹងនឹងតំណគ្នាដាក់ជាជាយំហ្នឹងយ៉ាងដែរដើររើសតាមវាស្រែ ហើយអ្នកជិះម៉ូតូកាត់នេះគេឆ្ងល់ថាខ្ញុំធ្វើអីគេកាន់ធុងដើររើសអី ប្រាប់គេថារើសក្រុម oyster ក្នុងផុកក្នុងដីនេះចំណងគ្នាឆ្ងល់ថានៅលើគោកអញ្ចឹងមានក្រុមដែរខ្ញុំថាមានតាតែខ្វះអីអានេះគេហៅថាក្រុមក្រាំងថាមកដល់ដីសាមដែលមានប្រែកាហែងតិចតិចហ្នឹងអត់សូវមានទេដល់ប្រែកាហែងយើងដូចថាដីវារបៀបថាដីបែកខ្លាំងណាវាប្រែខ្លាំងទៅយើងមើលឃើញក្រុមច្រើនតែយើងមើលមិនសពទេខ្ញុំឃើញអញ្ចឹងរើស3 4ថ្ងៃមិនអស់ក្រុមផងព្រោះថាដីទំនាបនេះ2 3ម្ចាស់នោះគុំសបោវាច្រើនមានតូចមានធំប៉ុន្តែសាច់ស្មើស្មើនោះនោះបងប្អូនឃើញនោះគេពងដងត្រីដងត្រីដងកពឹសហ្នឹង អ្នកដងត្រីឆ្ងល់ថាពួកឯងធ្វើអីគេប្រាប់វាថារើសគ្រំនេះដីនៅ30 អត់សូវមានទេព្រោះថាវាអត់សូវប្រែកហែងធំណាព្រោះគ្រំនោះត្រូវការប្រែកហែងធំយើងមើលឃើញច្បាស់ដីនេះដូចជាដីបាតតាពាំងអញ្ចឹងប៉ុន្តែវាមិនមែនដីបាតតាពាំងដីនេះរៀងធនាបហើយណាមួយពេលដែលគេចាក់ខ្សែចាក់អីចឹងទៅទឹកវាអត់ចុះអញ្ចឹងយើងធ្វើស្រូវអត់កើតទឹកនៅច្រើនតម្រាំទៅដល់ខែនេះវាជ្រុលពេលធ្វើហើយហើយក៏មិនដឹងបូមទឹកបូមអីណាយកមកដាក់ទេចឹងដីនោះមានតែចោលទេមើលអាពីនេះរត់តាមទឹកត្រឹកត្រឹកទៅឥឡូវក្តៅនាំគ្នាមកឈប់ក្នុងព្រៃកក់ឈុងស្ដាច់តាមអាពីនេះអត់មានមកជួយរើសគ្រំរើអីទេមកដេកហ្មងណារើសយូរដែរហ្នឹងមកបានមួយធុងគឺថាជាខ្ទង់1ម៉ោង1ម៉ោងជាងបន្តិចព្រោះត្រឡប់មកវិញម៉ោងប្រហែលជា5ជាងនេះដីរបស់ខ្ញុំហ្នឹងដីរបស់ខ្ញុំសម្បូរជាងគេក្រុមច្រើនហើយនេះកូនចៅនេះចុះមកជួយរើសមកលេងផុកបដ ாய் ចៅខ្ញុំត្រូវចៅគេមកមើលដីគេកន្លែងដីខ្សាច់ខ្ពស់ហ្នឹងនេះកន្លះធុងហើយអាកូននោះគេបានកន្លះធុងដែរហើយពេលចាក់ចូលគ្នាមកធុងពេញបឹបមកតែប៉ុណ្ណេះហូបលែងអស់ហើយចែកចាយទៅបងប្អូនខ្លះកម្រងថាប្រហែលជាយកទៅស្ងោរហើយយើងឆាដុំស៊ុបស៊ីឈួនឆាគ្រឿងចិនណាហើយមុននឹងឆាមុននឹងឆ្ងោយើងយកមកលាងផុកឲ្យស្អាតលាងច្រើនទឹកដែរហ្នឹងណាមកបានស្អាតឥឡូវយើងបេះសាច់យកវាទៅឆាហើយសាច់វាពេលឆ្ងោហើយមួយច្រើនណាស់សាច់នេះយើងឆាអញ្ចឹងទៅមុននឹងយកមកឆាហ្នឹងពេលដែលយើងបាសសាច់មកយើងយកមកលាងទឹកខ្មេះទឹកអីស្អាតអញ្ចឹងណាព្រោះថាដឹងស្រាប់ហើយរបស់ក្នុងដីយើងលាងឲ្យស្អាតចាំយកមកធ្វើ